តែខ្ញុំគួរតែធ្វើវីដេអូមកទៅបានល្បីដូចគេហើយតែខ្ញុំគួរតែធ្វើមកទៅបាននេះអ្នកចូលចិត្តមើលខ្ញុំមកនេះគឺជាសំណួរដែលខ្ញុំតែងតែសួរខ្លួនឯងប៉ុន្តែខ្ញុំគិតថាគ្មានអ្នកគេជួយមើលស្បែកអ្នកស្គាល់គ្នាក៏ឃើញវីដេអូយើងគេអត់រំលងបាត់អីហ្នឹងចឹងយើងសង្ឃឹមអីសង្ឃឹមអ្នកណាមើលយើងបើអ្នកស្គាល់គ្នាគេមិនមើលយើងហើយមិនចុចទាំង like ឲ្យយើងហងចឹងបើសង្ឃឹមឯងចឹងថ្ងៃហ្នឹងគឺប្រធានបទរបស់យើងគឺយើងមកធ្វើការប្រឡាក់សាច់ចៀនណាបងប្អូនដែលប្រឡាក់សាច់ហ្នឹងគឺខ្ញុំមានជាមួយនឹងលឹកខ្ទឹមហើយបុកម្ទេសជាមួយនឹងខ្ទឹមសរបស់យើងហ្នឹងហើយយើងមានគ្រឿងដូចជារ៉ឌីហើយនឹងស្ករជាមួយនឹងប្រេងខ្យងហើយនឹងទឹកថៃហើយខ្ញុំអត់ប្រើអំបិលទេបងប្អូនដោយសារខ្ញុំប្រើរ៉ឌីយ៉ាងច្រើនដែរចឹងយើងមកធ្វើការប្រឡាក់មកហើយច្បាច់វាឲ្យចូលចិត្តគ្នាមកណាបងប្អូនហើយប្រធានបទធ្វើមិនធ្វើមិនហ្នឹងណាមិនដឹងថាធ្វើមិនទេដឹងតែរាល់ថ្ងៃហ្នឹងធ្វើអីដែលខ្លួនឯងចង់ធ្វើយ៉ា okay អញ្ចឹងនេះពេលដែលយើងប្រឡាក់សាច់ហើយបងប្អូនអរគ្នាយើងទុកវា20នាទីឲ្យវាចូលជាតិហើយយើងមកធ្វើការចៀនវាហើយចៀនសាច់នេះគឺខ្ញុំមានតិចនិចមួយគឺយើងចៀនមិនបាច់ចំដាក់ប្រេងឆាបងប្អូនអរគ្នាយើងគ្រាន់តែដាក់សាច់របស់យើងនៅលើខ្ទះចឹងទៅអាទឹកដែលនៅក្នុងជាតិសាច់របស់យើងហ្នឹងវាចេញមកហើយអញ្ចឹងពេលដែលវាចេញមកវាជាប់ខ្ទះរៀងមើលទៅវារៀងក្រហមក្រហមនៅខ្ទះហើយវាចិត្តខ្លាចអញ្ចឹងយើងធ្វើការចាក់ទឹកចូលមកបងប្អូននេះយើងចាក់ទឹកបន្តិចមកដើម្បីឲ្យសាច់របស់យើងហ្នឹងចូលជាតិល្អដោយសារចៀនអញ្ចឹងទៅវាអត់ប៉ះពាល់អីច្រើនទេព្រោះយើងអត់ប្រើខ្លាញ់អញ្ចឹងវាអាចប៉ះពាល់សុខភាពយើងអីចឹងបើចង់បងប្អូនអរគ្នាចូលចិត្តចៀនសាច់ញ៉ាំអីចឹងចៀនតាមវិធីសាស្ត្រហ្នឹងក៏បានដែរមិនបាច់ចង់ប្រើប្រេងឆាចំណាយប្រេងឆាច្រើនអីទេព្រោះដោយសារប្រេងឆាឥឡូវរៀងថ្លៃដែរអញ្ចឹងបើយើងមានវិធីសាស្ត្រចៀនថ្មីថ្មីយើងគួរតែចៀនបែបហ្នឹងដើម្បីជួយដល់សុខភាពយើងផងយើងមិនសូវប្រើប្រាស់ខ្លាញ់ច្រើនវាមិនសូវឲ្យយើងឡើងកាឡូរីធាត់អីចឹងណាអញ្ចឹងយើងធ្វើការចៀនបែបហ្នឹងមកក៏ស្រួលដែរហើយនេះយើងចៀនឆ្អិននេះបងប្អូនអរគ្នាក៏ហូមដែរតាដូចតែយើងចៀនដាក់ប្រេងឆាដែរហ្នឹងប៉ុន្តែគ្រាន់តែថាចៀនបែបនេះវាស្រួលជាងហើយសាច់របស់យើងផុយឆ្ងាញ់ជាងយើងចៀនដាក់ប្រេងឆាទៀតតោះមកធ្វើការញ៉ាំមួយខ្ញុំទាំងអស់គ្នាណាបងប្អូនគឺយើងតេស្តមកដាក់មកដាក់បាយមួយម៉ាត់ហើយអ៊ីសួរហើយងាកទៅសិនបន្តមកទៀតនេះបងប្អូនអរគ្នាយកមកធ្វើការញ៉ាំមកហើយមានជាមួយនឹងទឹកសក់ថែមទៀតអយដាក់សាច់ចូលក្នុងមាត់ទៀតផុយផុយឆ្ងាញ់ហ្មងគឺថាប្រឡាក់សាច់ហ្នឹងគឺល្មមឆ្ងាញ់អញ្ចឹងបងប្អូនអរគ្នាចង់ញ៉ាំជាសាច់ប្រឡាក់អីអាចប្រឡាក់តាមខ្ញុំអញ្ចឹងក៏បានដែរយើងប្រឡាក់ភ្លាមចៀនភ្លាមអញ្ចឹងទៅពេលដែលយើងប្រឡាក់កុំដាក់គ្រឿងឲ្យប្រែប្រែពេកចឹងយើងដាក់ល្មមៗទៅបានហើយប៉ុណ្ណឹងគឺឆ្ងាញ់ហើយចឹងវីដេអូហ្នឹងគឺអត់មានអីច្រើនទេបងប្អូនអរគ្នាមានតែចៀនសាច់តែប៉ុណ្ណឹងហើយអរគុណបងប្អូនអរគ្នាសម្រាប់ការមើលវីដេអូនេះដល់ចប់ណាbye bye ជួបគ្នាវីដេអូក្រោយ។